ខ្ញុំជីកបានត្បូងកណ្ដៀងមួយក្រមងប់ហើយតាមស្មានប្រហែល10ទៀន10ទៀនជីចាយឲ្យឆ្អែតកុំឲ្យពួកខ្ញុំស្រីកណ្ដៀងប្រមាណដែលមានដូចពីនេះឡើយមានមនុស្សច្រើនណាស់សុំមើលសុំទិញត្បូងខ្ញុំបើរកខំឆោហួយឆោសួមមិនឆ្លើយដេញប្រអប់ប៉ុនចោលគិតរកមួយទៀតឲ្យហើយតាមបីគេកើតទៅលីងថៃឡុងបើទៅជីវុនខ្ញុំត្រូវតែដោច្រមុំធ្វើមុខឲ្យខំពីមាសសមនកុំឲ្យវាយហូតខ្ញុំនេះមួយដូចតើលោកព្រះអើយគេថាត្បូងឆាំងចំស្រលាកាំងមុខខ្លាំងខ្មាស់អស់សង្ស័យនោះដៃប្រពន្ធទៅស្រុកម្ដាយក្មេងស្រែងជីកាំពីបបីខ្ញុំគេមួយទៀតយីខ្ញុំស្មានចិត្តបានត្បូងល្អចំពេញប្រពន្ធចៅគិតដឹងដឹងមិនខ្នងក្រោយផ្សារធ្វើប្រពន្ធទៅវិញលោកអើយលោកអោពេលតែមិនរួចពីថ្ងៃថ្ងៃយ៉ាងរួមដូចទូអាផុកណាស់ខ្ញុំប្រពន្ធទៅបាត់ទីតែអត់